សួស្តីប្រិមិត្តជាទីមេត្រី NC ឆ្នោលបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានជាតិហើយព័ត៌មានមួយនេះលើកឡើងអំពីសំណួរសួរថាតើមង្គលការនិងបន្ទានអាចផ្អាកបានទេនៅពេលនេះនៅព្រឹកនេះក្រុមអ្នកសារព័ត៌មានបានទំនាក់ទំនងសាកសួរអ្នកនាំពាក្យក្រសួងសុខាភិបាលគឺលោកស្រីអវ៉ាន់ឌិនសួរថាតើក្រសួងនឹងមានស្នើសុំឲ្យមានការផ្អាកជួបជុំគ្នាដែលមានមនុស្សកកកុញច្រើនដោយជាពិធីបន្ទានមង្គលការឬកម្មវិធីផ្សេងៗបានដែរទេលោកស្រីបានបញ្ជាក់យ៉ាងខ្លីថាវិធានការដាក់ចេញហើយការអំពាវនាវក៏អំពាវនាវហើយដែរនៅឡើយតែបកគលដែលត្រូវចូលរួមអនុវត្តតែប៉ុណ្ណោះអ្នកនាំពាក្យក្រសួងសុខាភិបាលបានឲ្យដឹងថាបកគលម្នាក់ៗត្រូវចេះភ្ញាក់រលឹកទទួលខុសត្រូវលោកស្រីវេជ្ជបណ្ឌិតអវ៉ាន់ឌិនបានណែនាំដល់ប្រជាពលរដ្ឋទាំងអស់ត្រូវមានការចេះភ្ញាក់រលឹកទាំងអស់គ្នាធ្វើយ៉ាងណាការពារខ្លួនឲ្យបានល្អនិងកុំចម្លងជំងឺទៅអ្នកដទៃការណែនាំនេះបានធ្វើឡើងនៅពេលដែលកម្ពុជាបានបិទនិងផ្អាកជាបណ្ដោះអាសន្នសាលារៀនសារមន្ទីរជាដើមដោយសារតែមានអ្នកដែលប៉ះពាល់ផ្ទាល់ទៅនឹងប្រយោលជាមួយរដ្ឋមន្ត្រីការបរទេសនិងពាណិជ្ជកម្មហុងគ្រីប្រមាណ994អ្នកក្នុងនោះមានអង្គរៈផ្ទាល់មួយអ្នកបានឆ្លងកូវីដ -19 ពីរដ្ឋមន្ត្រីការបរទេសរូបនោះគួរបញ្ជាក់ផងថាគឺត្រឹមម៉ោង7ព្រឹកថ្ងៃទី9វិច្ឆិកានេះកម្ពុជាបានរកឃើញអ្នកមានវីរុសកូវីដ -19 មានចំនួនសរុប297អ្នកស្ត្រី60អ្នកនិងបុរស237អ្នកក្នុងនោះចំនួនអ្នកជាសះស្បើយសរុបទូទាំងប្រទេសមានចំនួន288អ្នកនិងអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន9អ្នកស្រី2អ្នកនិងបុរស7អ្នកប្រមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា